ិនជាយើងមានសុខភាពមិនប្រក្រតីនោះយើងពិបាកនឹងធ្វើកិច្ចការងារឲ្យរលូនណាហើយបើសិនជាយើងមានជំងឺដង្កាត់ផ្សេងៗដែលតាក់ទងជាមួយនឹងផ្លូវដង្ហើមឬក៏អាឡែកហ្ស៊ីដែលបង្កមកពីបាក់តេរីផ្សេងៗនោះវាប្រកបជាផ្ដល់ផលរំខានមកយើងមែនតើមិនថាខ្លួនប្រាណរបស់យើងឬក៏ការទំនាក់ទំនងការងារជាមួយនឹងអ្នកដែលនៅក្នុងផ្ទះឬក៏អ្នកក្រៅផ្ទះនោះទេទន្ទឹមនឹងទទួលបាននៅគ្រួសារមួយដែលមានបរិយាកាសល្អប្រកបដោយក្តីស្រឡាញ់ភាពកក់ក្តៅនិងទំនាក់ទំនងល្អនៅអត់ទាន់គ្រប់គ្រាន់នោះទេវាទាមទារឲ្យសុខភាពរបស់អ្នកដែលនៅក្នុងផ្ទះនោះមានភាពបវរផងដែរប្រហែលជាបងប្អូនទាំងអស់គ្នាដឹងហើយថាមករយៈប្រមាណខែចុងក្រោយនេះប្រទេសយើងរងនៅភ្លៀងធ្លាក់ស្ទើរតែគ្រប់កន្លែងទាំងអស់ដែលធ្វើឲ្យរបស់របរប្រើប្រាស់សើមមានក្លិនមិនល្អនិងបង្កឲ្យកើតមាននៅបាក់តេរីផ្សេងៗតាមពិតទៅអាកាសធាតុបែបនេះគ្រប់គ្នាចូលចិត្តហើយភាគច្រើនមនុស្សចូលចិត្តតែក៏ប៉ុន្តែអីដែលសំខាន់ទោះបីជាយើងចូលចិត្តឬក៏មិនចូលចិត្តក៏ដោយអាកាសធាតុបែបនេះវាផ្ដល់នូវផលរំខានមកយើងមែនតើតោះទៅមើលទាំងអស់គ្នាថាតើវាផ្ដល់ផលរំខានអ្វីខ្លះមកដល់យើងទីមួយនោះគឺដោយសារអាកាសធាតុសើមហើយត្រជាក់ផ្លូវដង្ហើមរបស់យើងងាយកើតមាននៅជំងឺផ្សេងផ្សេងដូចជាជំងឺផ្ដាសាយដែលឈានទៅដល់ផ្ដាសាយធំហើយផ្សារភ្ជាប់ជាមួយនឹងជំងឺរាតត្បាត COVID-19 ធ្វើឲ្យផ្លូវដង្ហើមរបស់យើងខ្សោយមែនទែនដែលយើងអាចនិយាយបានថាដង្ហើមរបស់យើងគឺវារៀងខ្លីៗដែលទាំងអស់ហ្នឹងវាបង្កមកពីខ្យល់វាមិនមានភាពបរិសុទ្ធ 100% ទី2នោះគឺជំងឺអាឡែកហ្ស៊ីផ្សេងៗដែលមាននៅលើច្រមុះលើស្បែកដែលបង្កមកពីខ្យល់កខ្វក់និងសំណើមកខ្វក់ដែលមាននៅក្នុងខ្យល់ហើយអាទាំងអស់ហ្នឹងយើងមើលអត់ឃើញជាមួយនឹងផ្នែកតទេនោះទេដូច្នេះវាទាមទារឲ្យយើងរស់នៅប្រកបដោយអនាម័យនិងមានរបៀបរៀបរយជានិច្ចរីឯចំណាយទី3ដែលសារតែពួកយើងមានសុខភាពមិនដូចគ្នាដូច្នេះយើងកើតមាននៅជំងឺផ្សេងៗពីគ្នាទាំងអស់ហ្នឹងគឺវាកើតឡើងដោយសារតែខ្យល់វាមិនបរិសុទ្ធឬក៏ខ្យល់ពុលដែលបណ្ដាលឲ្យពួកយើងឈឺក្បាលវិលមុខនិងក្អកជាដើមដោយសារតែមានបញ្ហាទាំងនេះកើតឡើងចំពោះសុខភាពមនុស្សទូទៅតើក្រុមហ៊ុន LG បានផលិតនៅផលិតផលមួយចំនួនក្រោមតកូល LG Purity Care ដែលគិតគូរជាពិសេសដល់សុខភាពអ្នកប្រើប្រាស់មានដូចជាម៉ាស៊ីនបន្សុទ្ធខ្យល់និងម៉ាស៊ីនបន្សុទ្ធសំណើមសម្រាប់ម៉ាស៊ីនបន្សុទ្ធខ្យល់គឺជួយបន្សុទ្ធខ្យល់ក្នុងបរិយាកាសឲ្យមានភាពបរិសុទ្ធកម្ចាត់ជាតិពុលនៅក្នុងខ្យល់ដែលជួយសម្រួលខ្លាំងទៅលើដំណក់ដង្ហើមរបស់អ្នកប្រើប្រាស់ល្អបំផុតសម្រាប់ដាក់នៅក្នុងផ្ទះរបស់យើងរីឯម៉ាស៊ីនបន្សុទ្ធសំណើមវិញគឺជួយបំបាត់ក្លិនផ្អួរដែលមានជាប់សម្លៀកបំពាក់ស្បែកជើងឬវត្ថុផ្សេងៗក៏ដូចជាសម្ងួតបន្សុទ្ធសំណើមនិងថែរក្សាការពារសម្ភារៈមិនឲ្យដុះផ្សិតឬពុកផុយនិងកម្ចាត់បាក់តេរីនិងផ្ដល់នូវផាសុកភាពនៅក្នុងផ្ទះរបស់អ្នកដូច្នេះការថែរក្សាសុខភាពឲ្យបានល្អគឺជាកត្តាចម្បងសម្រាប់មនុស្សគ្រប់រូបនិងគ្រប់វ័យអញ្ចឹងការមាននៅម៉ាស៊ីនបន្សុទ្ធទាំងនេះនៅក្នុងផ្ទះគឺដូចមានអ្នកថែរក្សាសុខភាពជូនដល់សមាជិកក្រុមគ្រួសាររបស់អ្នកមួយផ្នែកផងដែរលោកអ្នកអាចចូលរួមស្ដាប់ជាមួយនឹងការពិភាក្សាទៅលើសុខភាពនិងការព្រួយបារម្ភផ្សេងៗនៅក្នុងការ live នៅលើទំព័រ Facebook LG Brand Shop ដែលប្រព្រឹត្តទៅនៅថ្ងៃទី7ខែតុលាឆ្នាំ2022ជាមួយនឹងខ្ញុំកុំភ្លេចចូលរួមទាំងអស់គ្នាណាអរគុណ